បាទសួស្តីប្រិយមិត្ត Vintage Audio ខ្ញុំវិញវីដេអូឃ្លីបនេះដែរយើងខ្ញុំលើកយកផលិតផលមកបង្ហាញនេះគឺជាផលិតផលរបស់ក្រុមហ៊ុនអង្គរដែលនៅទល់មុខយើងនេះយើងហៅថាជាប្រភេទខូប satellite speaker របស់ក្រុមហ៊ុនអង្គរដែលឆ្លាក់ម៉ូដនៅលើខាងនេះដែរបាទហើយសម្រាប់កូនចំនួន5គ្រាប់នេះគឺលោកអ្នកអាចយកទៅភ្ជាប់ប្រើប្រាស់ជាមួយនឹង ampli surround sound system ដែលលោកអ្នកខ្វះនៅសលេង high អញ្ចឹងគឺលោកអ្នកអាចយកទៅប្រើប្រាស់បានដោយសារតែធុងនេះគឺមានប្រព័ន្ធសម្លេងចេញពីច្រកអញ្ចឹងខាងលើដើរតួជា high និងខាងក្រោមដើរតួជា woofer តែសម្លេងបាសហើយដែល woofer នេះគឺជាប្រភេទกระดาษអង្គសូ microfiber ហើយដែលយើងមើលទៅរាងចាំងចាំងដូចជាពណ៌កាបោអញ្ចឹងបាទហើយដែលខ្នាតទំហំ woofer នេះគឺមានខ្នាតនឹង80មីលីម៉ែត្រជាមួយ high នៅខាងលើនេះគឺមានខ្នាតនឹង20មីលីម៉ែត្រដែល treble នេះគឺជាប្រភេទ neo balance បាទហើយជាមួយនឹងទម្ងន់សំឡេងរបស់ speaker នេះវិញនៅក្នុងមួយនេះគឺ6អូមហើយជាមួយនឹងកម្លាំងស្រែកនៅក្នុងមួយគ្រាប់នេះគឺ40វ៉ាត់បាទអញ្ចឹងយើងយក40គុណនឹងចំនួន5គ្រាប់មកបាទហើយបន្ទាប់មកទៀតនោះគឺជាមួយនឹងគេហៅថា sensitive with level បានន័យថាសំឡេងកម្រិតនៃច្រានលឺនោះគឺ84 dB នៅលោកអ្នកបើក ampli កម្លាំង1វ៉ាត់អង្គុយស្ដាប់នៅសំឡេងចម្ងាយ1ម៉ែត្របាទហើយមួយទៀតក៏មានបំពាក់មកជាមួយនឹង crossover ដែរដែល crossover នេះគឺមានកម្រិត7 kHz បាទហើយរីឯសម្រាប់ខ្នាតកូននឹងវិញបាទគឺតតឹងមានតតឹងនេះគឺ102ជាមួយកម្ពស់ហ្នឹងគឺ170ហើយសម្រាប់ជម្រៅទីផ្នែកមុខទៅខាងខ្នងនេះបាទគឺ136មីលីម៉ែត្រជាមួយនឹងទម្ងន់កូនមួយគ្រាប់គឺមានទម្ងន់1គីឡូក្រាមអញ្ចឹង5គ្រាប់គឺ5គីឡូក្រាមបាទហើយសម្រាប់កូននោះដែរគឺមានលេខម៉ូដែលបាទគឺ ST បាទ ST នឹងមកពីពាក្យពេញគឺ satellite បាទ V20XM បាទនេះលោកអ្នកគឺកម្លាំងវ៉ាត់40វ៉ាត់ជាមួយទម្ងន់សម្លេងគឺ6អូមហើយនេះគឺជាប្រភេទ speaker ដែលជាប្រភេទបាសលីដែលយើងមានរុនគេហៅថា air suspension បាញ់នៅខាងក្រោយជាប្រភេទ air target បាទដែលបាញ់មកបែបនេះហើយខ្សែភ្ជាប់យើងងាយស្រួលក្នុងការភ្ជាប់ជាប្រភេទខ្សែវ៉ាយយើងដោតកឹបធម្មតាបាទហើយមានពណ៌ស្អាតស្អាតហើយក៏មានជើងសម្រាប់ចាប់នៅផ្នែកខាងក្រោមដែរយើងអាចដាក់ចាប់នៅលើពីដានឬមួយក៏លើជញ្ជាំងហើយសម្រាប់ខាងខ្នងនេះក៏មានរុនសម្រាប់ចាប់ខ្សៅដែរបាទអញ្ចឹងយើងអាចប្រើខ្សៅមកគឺយើងអាចចាប់ភ្ជាប់នៅលើជញ្ជាំងបានបាទហើយជាមួយនឹងវីដេអូតេស្តសម្លេងយើងនឹងជូនលោកអ្នកនៅ 3-4 វីដេអូឃ្លីបទៀតបាទហើយវីដេអូនេះគឺអត់មានអីវែងទេបាទគឺជាវីដេអូខ្លីបាទអញ្ចឹងសម្រាប់ការអធិប្បាយនេះក៏ឈានចូលមកដល់ទីបញ្ចប់ក្នុងការអធិប្បាយយើងខ្ញុំក៏សូមអធិស្ឋានចំពោះរាល់ពិសាបច្ចេកទេសណាមួយបាទអរគុណសូមជម្រាបលាបាទ